មកដឹងពីអត្ថប្រយោជន៍និងវិធីប្រើប្រាស់ថ្នាំលាបញីឈ្មោលការពារជំរាបទឹក Waterseal ថ្នាំលាបញីឈ្មោល Waterseal ការពារជំរាបទឹកតាមជញ្ជាំងអគារគឺជាថ្នាំលាបដែលមានប្រសិទ្ធភាពខ្ពស់បំផុតក្នុងការការពារទឹកមិនឲ្យជ្រាបចូលផ្ទៃជញ្ជាំងអគារនិងជាប់ធន់គ្រប់ស្ថានភាពអាកាសធាតុថ្នាំលាប Waterseal ត្រូវបានបែងចែកជាពីរផ្នែកគឺផ្នែក A ជាថ្នាំពណ៌រក្សាគុណភាពបានដល់ទៅ15ឆ្នាំនិងផ្នែក B ជាទឹកកៅរលាស់ទឹកដែលលាបពីលើថ្នាំពណ៌ផ្នែក A ការពារទឹកមិនឲ្យជ្រាបចូលផ្ទៃជញ្ជាំងប្រៀបបីដូចជាដំណក់ទឹកលើស្លឹកឈូកប៉ុន្តែហាមយកផ្នែក A និងផ្នែក B ចាក់បញ្ចូលគ្នាដើម្បីលាបខ្ញុំសូមលើកមកបង្ហាញនៅផលិតផល Waterseal គឺជាថ្នាំលាបញីឈ្មោលការពារជំរាបទឹកដែលមានគុណភាពខ្ពស់មុននឹងឈានចូលដល់ការលាបថ្នាំ Waterseal យើងត្រូវត្រួតពិនិត្យផ្ទៃការងារថ្នាំគឺជាការងារចុងក្រោយដែលរាល់ការងារផ្សេងៗត្រូវបានបញ្ចប់ទាំងអស់ជៀសវាងការកែច្រើនដងនាំឲ្យប៉ះពាល់ដល់ពណ៌ថ្នាំផ្ទៃត្រូវតែស្អាតគ្មានកម្ទេចកម្ទីខ្លាញ់ធូលីនិងរាបស្មើល្អត្រួតពិនិត្យម្សៅបៀកដែលបៀករួចមានគុណភាពអាចទទួលយកបានឬទេជាធម្មតាការជ្រើសរើសម្សៅបៀកមិនល្អនិងបៀកមិនបានត្រឹមត្រូវតាមបច្ចេកទេសនាំឲ្យមានបញ្ហាដល់ថ្នាំលាបដូច្នេះតាមបច្ចេកទេសយើងត្រូវបៀក3ទឹកដោយសីបង្ហាប់ផ្ទៃរួចលាបថ្នាំទ្រនាប់មួយទឹកទើបអាចលាបថ្នាំពណ៌បានឧបករណ៍សម្ភារៈដែលចាំបាច់ត្រូវមានស្រោមដៃម៉ាស់រឡូជក់កាសែតស្កុតតង់ក្រាលបិទស្កុតឬក្រាលត្រង់ដើម្បីការពារនៅផលប៉ះពាល់ទៅលើគ្រឿងសង្ហារឹមផ្សេងៗលាងសម្អាតរឡូនឹងទឹកស្អាតហើយក្រឡោះឲ្យខ្សោះទឹកគាស់គម្របថ្នាំរួចកូរឲ្យសព្វដោយម៉ូទ័រដើម្បីឲ្យថ្នាំមានល្បាយស្មើសាច់ល្អបន្ទាប់មកត្រូវលាយទឹកបន្ថែមពី1លីត្រទៅ2លីត្រតាមជាក់ស្ដែងរួចកូរឲ្យសព្វម្ដងទៀតរំលែកថ្នាំទៅតាមបរិមាណសមរម្យសម្រាប់លាបហើយថ្នាំដែលនៅសល់ត្រូវបិទគម្របឲ្យជិតជៀសវាងការហួតពីបរិយាកាសខាងក្រៅនិងធ្លាក់កម្ទេចកម្ទីចូលទឹកទី1យើងត្រូវចាប់ផ្ដើមពីទីតាំងកែងឬជ្រុងណាមួយដោយប្រើជក់ជ្រលក់រឡូក្នុងធុងថ្នាំរួចបង្វិលឲ្យសព្វសាច់មិនឲ្យជោគពេកហើយប្រើជក់គៀថ្នាំដែលដក់ជាប់នៅគល់ឬចុងរឡូដើម្បីកុំឲ្យថ្នាំស្រក់ចុះប្រឡាក់កំរាលនិងខ្ជះខ្ជាយចាប់ផ្ដើមរុញទឹកទី1ពីលើផ្ទៃដែលបានកាត់ជក់តាមទីតាំងចាប់ផ្ដើមហើយរុញជាលំនាំអក្សរ M ឬ W រួចសីបំពេញសាច់ហើយទុកឲ្យស្ងួតរយៈពេល30នាទីឬ1ថ្ងៃតាមជាក់ស្ដែងបើអាចរុញបញ្ចប់ទីតាំងមួយដែលយើងបានកំណត់ឲ្យអស់ដើម្បីជៀសវាងស្នាមដំណរឡូចាប់ផ្ដើមរុញទឹកទី2និងអាចទឹកទី3តាមជាក់ស្ដែងដែលការរុញលំនាំដូចទឹកទី1ដែរហើយសីបំពេញសាច់ជាសញ្ញាលេខបូកដើម្បីឲ្យសាច់ថ្នាំម៉ត់រលោងនិងរាបស្មើល្អទុកថ្នាំឲ្យស្ងួតរយៈពេល4ម៉ោងចាប់ផ្ដើមគាស់ទឹកកៅផ្នែក B ហើយកូរឲ្យសព្វបន្ទាប់មកយើងចាប់ផ្ដើមរុញទឹកកៅរំលត់ទឹកមួយជាន់ឲ្យសព្វផ្ទៃពីលើថ្នាំដែលបានលាបរួចរាល់សំណង់អគារដែលបានប្រើប្រាស់ថ្នាំលាប Waterseal មានសំណង់តូចធំជាច្រើនទូទាំងប្រទេស